មីស៊ុបបឋមការចំនួនខ្ញុំរៀនមួយចានតែ1500ទេអ្នកនរគ្នាក៏មិនតែឥឡូវមានលុយ1500ទៅទិញអត់បានទេណាតតែមានលុយ5000មិនទិញបានហើយខ្ញុំនឹកឃើញថាចង់មកញ៉ាំព្រោះថានឹករសជាតិនឹងអតីតកាលការនៅរៀនដែរអីអញ្ចឹងហ៎អញ្ចឹងទៅក៏មកចែករំលែកពីរបៀបធ្វើចំណែកឯរសជាតិគេវិញគឺឆ្ងាញ់ដូចមីបឋមកាលយើងញ៉ាំតែពីក្មេងៗអញ្ចឹងណាតោះតោះកុំឲ្យខាត់ពេលយូរទៅមើលពីរបៀបធ្វើនិងគ្រឿងផ្សំសម្រាប់ធ្វើមីស៊ុបបឋមយើងទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំប្រើមីជាតិសាច់ជ្រូកចិញ្ច្រាំដើម្បីយកមកដាក់ក្នុងមីស៊ុបរបស់យើងហ៎បងប្អូនហើយមានដូចជាប្រហិតសាច់គោប្រហិតត្រីឈាមជ្រូកផ្សំខ្ញុំបានសរសេរលើនឹងឲ្យបងប្អូនអាចមើលបានណាមានតកួនស្ពៃតឿការ៉ុតឆៃថាវល្ហុងនៃរីងសាគៀនតិចមិនណាគោឆ្មាស្លឹកក្រូចសើចគោសក្រូចរំដេងអីមីស៊ុបបឋមរបស់យើងដាក់ជាមួយមីជាតិសាច់ជ្រូកចិញ្ច្រាំមកឆ្ងាញ់ណាស់ណាហើយក៏មានម្ទេសឆានិងទឹកសៀងដែរបងប្អូនបងប្អូនបើសិនចង់ឲ្យទឹកស៊ុបយើងកាន់តែឆ្ងាញ់បងប្អូនដុតគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចឲ្យវាឡើងឈ្ងុយសិនណាចាំយកទៅដាក់ជាមួយនឹងទឹកដែលយើងដាំនេះសម្រាប់ទឹកនេះខ្ញុំដាំចំនួន4លីត្របងប្អូនដោយសារតែខ្ញុំធ្វើច្រើនចឹងដែរឡចឹងទៅខ្ញុំតម្លាក់គល់ស្លឹកគ្រៃចូលដុំស៊ុបចំនួន2ដុំរំដេងស្លឹកក្រូចសើចអីហ្នឹងឯងនេះក៏ជាគ្រឿងដែលខ្ញុំដាក់ក្នុងទឹកស៊ុបរបស់យើងដែរមានតែអំបិលម្សៅស៊ុបប៊ីចេងហើយទឹកត្រីទេបងប្អូនយើងដាំទឹកស៊ុបហ្នឹងឲ្យវាពុះសិនមកណាដល់គ្នាពេលដែលទឹកពុះហើយខ្ញុំប្រើឆ្អឹងមាន់ដែលគេប្រលះយកសាច់អស់ហ្នឹងយកវាមករំងាស់ដើម្បីយកជាតិនៃទឹកស៊ុបរបស់យើងធ្វើអញ្ចឹងទឹកស៊ុបរបស់យើងគឺមានជាតិយើងរំងាស់ជាមួយទឹកស៊ុបយើងឲ្យវារៀងយូរបន្តិចមកដើម្បីវាចេញជាតិហើយខ្ញុំដាក់បន្លែប្រឡុកមុនហ្នឹងចូលមកទាំងអស់មកណាមានល្ហុងការ៉ុតឆៃថែវអីហ្នឹងឯងប្រហិតសាច់គោប្រហិតត្រីជាមួយឈាមជ្រូក ទឹកស៊ុបគឺធ្វើស៊ូមែនតើអ្នកគ្នាតែប៉ុណ្ណឹងឆ្ងាញ់ទៅណាមិនហើយខ្ញុំថតនឹងមិនកំពុងតែភ្លៀងទៀតបានញ៉ាំជាមួយមីស៊ុបអញ្ចឹងអូយត្រូវគ្នាណាស់ឆ្ងាញ់ខ្លាំងឥឡូវទឹកស៊ុបរបស់យើងគឺថាបានធ្វើរួចរាល់ហើយអ្នកគ្នាមើលមកតំណងញ៉ាំអត់ពេលតែប៉ុណ្ណឹងហើយបងប្អូនបងគល់ស្លឹកខ្ទឹមហើយនឹងគល់ជីអាណាចូលទៅតែប៉ុណ្ណឹងគឺរួចរាល់ហើយទឹកស៊ុបមីបឋមរៀនបានស៊ុបមីបឋមមួយចានតែ1500ហើយប្រហិតច្រើនច្រើនអញ្ចឹងអូយមិនដឹងសប្បាយចិត្តប៉ុណ្ណាទេនេះហើយមីស៊ុបបឋមនេះខ្ញុំបានជ្រើសរើសយកមីជាតិរសជាតិសាច់ជ្រូកចិញ្ច្រាំដើម្បីដាក់ជាមួយនឹងទឹកស៊ុបរបស់យើងមីជាតិរសជាតិសាច់ជ្រូកចិញ្ច្រាំនេះបងប្អូនដឹងមិនក៏ទៅសៃរបស់គេគឺស្វិតហើយក្លិនឈ្ងុយឆ្ងាញ់មែនតើស័ក្តិសិទ្ធិបំផុតសម្រាប់អ្នកចូលចិត្តធ្វើម្ហូបហើយមីជាតិនេះហាគឺជាស្នាដៃរបស់ខ្មែរកូនខ្មែររបស់យើងពិតពិតហ្មងហើយរសជាតិគឺបែបខ្មែរហើយកុំភ្លេចជួយគាំទ្រផលិតផលខ្មែរទាំងអស់គ្នាហើយបងប្អូនក៏អាចរកជាវមីជាតិនេះបាននៅតាមទីផ្សារនានាផងដែរសម្រាប់តកួនហើយនិងស្ពៃទឿមុនយកដាក់ជាមួយនឹងទឹកស៊ុបរបស់យើងបងប្អូនស្រុះវាសិនមកណាដើម្បីឲ្យវារាងទន់បន្តិចហើយយើងដាក់ចូលចានអញ្ចឹងមកហើយដាក់ទឹកស៊ុបចូលមកចូលចិត្តប្រហិតសាច់គោប៉ុណ្ណាផាត់ត្រីប៉ុណ្ណាឈាមប៉ុណ្ណាដាក់ចូលតាមចំណងចំណូលចិត្តមកព្រោះយើងធ្វើខ្លួនឯងអញ្ចឹងកុំថែមដាក់ច្រើនច្រើនមកកាន់តែឆ្ងាញ់ហើយយើងស្រោចទឹកស៊ុបដ៏ឆ្ងាញ់បើយើងចូលមកអញ្ចឹងមកអូយដល់គ្នាហុយហុយអញ្ចឹងណារោយជាមួយនឹងជីអាណានិងស្លឹកខ្ទឹមអញ្ចឹងមកកុំភ្លេចជាមួយនឹងខ្ទឹមពងអ្នកគ្នាដាក់អានោះមករត់ទៅឈ្ងុយឆ្ងាញ់ពេលដែលញ៉ាំកុំភ្លេចដាក់ជាមួយនឹងម្ទេសធ្វើហ្នឹងមិនញ៉ាំតែឯងទេខ្ញុំមកជាមួយពួកម៉ាក់ខ្ញុំឡើងចង់8នាក់អ្នកគ្នាអញ្ចឹងទៅចែកគ្នាម្នាក់មួយចានម្នាក់មួយចានអញ្ចឹងទៅឥឡូវយើងមកស្រុះមីថែមណាអ្នកគ្នាស្រុះមីជាតិរសជាតិសាច់ជ្រូកចិញ្ច្រាំហ្នឹងឲ្យវារាងទន់បន្តិចមកអ្នកគ្នាចាក់ចូលចានអញ្ចឹងហើយតកួនហ្នឹងក៏យើងស្រុះដែរដាក់តាមចំណងចំណូលចិត្តមកដាក់ប៉ុណ្ណឹងមកហើយជាមួយនឹងស្ពៃទឿបន្តិចមកអ្នកគ្នាតែតិចតិចប៉ុណ្ណឹងឆ្ងាញ់ទៅហើយបន្ទាប់មកទៀតយើងស្រុះជាមួយនឹងទឹកស៊ុបរបស់យើងមកអ្នកគ្នាអើយដាក់ផាត់សាច់គោផាត់ត្រីបន្លែជាមួយឈាមអីអញ្ចឹងនេះអូយតំណងខ្លាំងហ្មងរោយជាមួយនឹងជីហើយជាមួយនឹងខ្ទឹមពងម្ទេសឆាទឹកសៀងអីអញ្ចឹងមកពេលដែលញ៉ាំស្ទើគ្រឿងបងប្អូនអាចថែមថយតាមនឹងទៀតបានណាដូចជាខ្ញុំអញ្ចឹងញ៉ាំទៅវារាងសែមតិចខ្ញុំរោយជាមួយនឹងអំបិលមីជាតិសាច់ជ្រូកចិញ្ច្រាំនឹងចូលដាក់ជាមួយនឹងខ្លាញ់មីជាតិហ្នឹងគុំចោលអ្នកគ្នាដាក់អញ្ចឹងចូលមកទាំងអស់មកហើយកូច្បោកូច្បោជាអួយអ្នកគ្នាអូយមើលតែប៉ុណ្ណឹងនេះហុយហុយផ្សែងចុកហ្មងណាគឺដឹងតែឆ្ងាញ់ប៉ុណ្ណាដែរត្រូវអត់ OK ឥឡូវដល់វគ្គយើងភ្លក់មីសម្បត្តិធម្មយើងហើយថារសជាតិបែបណាខ្ញុំឲ្យពួកម៉ាក់ខ្ញុំគេញ៉ាំណាអ្នកគ្នាគេថាឆ្ងាញ់មីជាតិរបស់យើងគឺថាសរសៃរបស់គេគឺស្វិតទន់ល្អហ្មងដាក់ជាមួយនឹងមីសម្បត្តិធម្មអញ្ចឹងអូយត្រូវគ្នាមេកំពុងតែអារម្មណ៍តាក់តាក់អញ្ចឹងបានមីស៊ុបក្តៅក្តៅញ៉ាំអីនិយាយថាឆ្ងាញ់ទឹកស៊ុបរបស់យើងគឺថាត្រូវគ្នាហ្មងអ្នកគ្នារសជាតិរបស់គេគឺឆ្ងាញ់សាហាវហ្មងហើយវីដេអូធ្វើមីស៊ុបបឋមរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនទាំងគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់អរគុណច្រើនបងប្អូនជម្រាបលា bye bye.